បាទសួស្តីសួស្តីអ្នកនរគ្នាសួស្តីអឺមកនិយាយម្ដងទៀតរឿងទឹកផ្លែឈើOK ទឹកផ្លែឈើអ្នកនរគ្នាទឹកផ្លែឈើនេះមិនមែនអឺមិនខ្ញុំអ្នកធ្វើទេណាទឹកផ្លែឈើនេះមិនមែនខ្ញុំអ្នកធ្វើទេអានេះគឺផុសចែផុសចែរតនៈគាត់អ្នកធ្វើជាមួយនឹងចែណាណាអញ្ចឹងទឹកផ្លែឈើនេះគឺយកមកពីស្រុកខ្មែរហើយបញ្ជាក់ម្ដងទៀតណាអ្នកលក់មានតែ3នាក់ទេបើអ្នកទាំងអស់គ្នាទិញពីអ្នកលក់ផ្សេងមិនមែនជាទឹកផ្លែឈើពិសេសនឹងទេណាយើងមិនអាចហៅវាជាថ្នាំបានទេព្រោះវាអត់មានលាយជាថ្នាំវាមានតែផ្លែឈើហើយនិងលំអងផ្កាទេអានេះណាលំអងទឹកលំអងឃ្មុំអញ្ចឹងយើងអត់ហៅជាថ្នាំទេយើងហៅតែទឹកផ្លែឈើអញ្ចឹងអ្នកទាំងអស់គ្នាអ្នកលក់មានតែ3នាក់ទេមួយគឺ page ផុសចែណាណាមួយផុសចែរតនៈហើយមួយទៀតគឺខ្ញុំនឹងឯងអញ្ចឹងបើអ្នកទាំងអស់គ្នាទិញទឹកផ្លែឈើចេញពីបុគ្គលដទៃទៀតអញ្ចឹងមិនមែនជាទឹកផ្លែឈើប្រភេទហ្នឹងទេណាអញ្ចឹងបញ្ជាក់ឲ្យបញ្ជាក់មកទៀតព្រោះមានលឺអ្នកខ្លះនិយាយមកថាទឹកផ្លែឈើទៅអឺទុកបានយូរទុកបានអីចឹងណាហើយទិញមកពីអ្នកលក់មានមុខមាត់អីចឹងខ្ញុំស្ដាប់ទៅវាអត់វាអត់វាអត់ត្រូវព្រោះអ្នកលក់មានតែ3នាក់ទេបញ្ជាក់ម្ដងទៀតណាមានចែរតនៈមួយបាទ page រតនៈបតីហើយនឹងចែណាណាអ្នកនរនេះឃើញខ្ញុំ share ណាឃើញខ្ញុំ share អញ្ចឹងនៅអាមេរិកនេះគឺមានតែខ្ញុំទេដែលលក់នៅអាមេរិកនេះអញ្ចឹងអ្នកនរចង់ទិញពីស្រុកខ្មែរមកក៏បានដែរប៉ុន្តែស្រុកខ្មែរគឺចែគាត់ប្រញាប់យកចេញអញ្ចឹងធ្វើអត់គ្រប់ខួបទេអញ្ចឹងបើសិនណាជាធ្វើអត់គ្រប់ខួបអាចដឹកជញ្ជូនយូរអាចខូចគុណភាពអញ្ចឹងទឹកផ្លែឈើស្រស់ស្រស់ណាយើងអត់អាចព្រោះអ្នកនរត្រូវដាក់តិចរហូតបាទបើផុសខ្ញុំពណ៌រៀងកម្ៅបែបចេះឃើញទេនេះកម្ៅបែបអញ្ចឹងកម្ៅបែបអញ្ចឹងយើងអាចរក្សាទុកនៅខាងក្រៅទូទឹកកកបានយូរអានេះណាទូទឹកកកបានយូរហើយញ៉ាំអត់ប៉ះពាល់អីទេអត់មានខូចកលៀនអត់មានអីទេបើសិនជាយើងទិញអ្នកលក់ផ្សេងអ្នកលក់ផ្សេងគេនិយាយបែបម៉េចខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំបញ្ជាក់ម្ដងទៀតណាអានេះមិនមែនជាថ្នាំខ្មោចឲ្យទេអត់ទេណាអ្នកកុំស្ដាប់ច្រឡំបាទអានេះមិនមែនជាទឹកផ្លែឈើដែលយកសពទៅចេញខ្មោចឲ្យខ្មោចអត់ទេណាអានេះគឺជាទឹកផ្លែឈើដែលចេញជារូបមន្តបុរាណយូរលងហើយហើយចែរតនៈនោះគាត់ធ្វើយូរហើយហើយគាត់ធ្វើប្រកេនប្រសងនោះយូរហើយប្រសងអាពាតណាសងអាពាតចែគាត់ធ្វើប្រកេនប្រសងហើយប្រសងជាណាជាឲ្យប្រសងចេះតែបន្តឆាន់អញ្ចឹងទៅហើយជួនអីក៏ចែណាណាក៏គាត់ឈឺគាត់ឈឺក៏លោកគ្រូគុណម្ចាស់អនុបនេងប្រាប់ទៅចែណាណាទៅក៏ចែណាណាក៏ទៅជួបចែកដងជួបចែរតនៈហើយចែរតនៈក៏គាត់ឲ្យថ្នាំនឹងទៅហើយចែរតនៈគាត់និយាយថាអ្នកខ្លះពវៀនត្រូវកាត់ណាអ្នកនរគ្នាពវៀនត្រូវកាត់អឺគាត់ទេមកខ្ញុំព្រមហ្នឹងគាត់ថាអូអ្នកខ្លះពវៀនត្រូវកាត់ពេទ្យឲ្យកាត់ចេញណាហើយកាត់ពវៀនមិនបើសិនជាកាត់ពវៀនទៅវាមានអីវាមានអីចូលទៀតអាហារអីវាយូរទៅវាដល់ដំណាក់កាលចុងក្រោយក្រោយមកគាត់ថាគាត់ថាឲ្យសាកទឹកផ្លែឈើនេះមើលបាទហើយអ្នកហ្នឹងគឺសាក់ទឹកផ្លែឈើវាព្រោះដល់ដំណាក់កាលហើយសាក់ទឹកផ្លែឈើហ្នឹងហើយសាក់ហើយវាជាមែនជាមែនក៏ចាប់ផ្ដើមអឺបន្តញ៉ាំឲ្យផ្សព្វផ្សាយទៀតបន្តបន្តរហូតដល់ចំចែណាណានេះចែណាណានេះគាត់ញ៉ាំហើយគាត់ត្រូវគាត់ជាមើលវីដេអូចាស់គាត់គាត់យំស្រែកជំងឺគាត់វាពិបាកពេកដល់ពេលហើយដល់ពេលដែលគាត់ជាគាត់ទៅសុំប្រគ្រោះជាមួយនឹងចែរតនៈថាសុំឲ្យចែកចាយបន្តដើម្បីអីឲ្យបងប្អូនយើងបានញ៉ាំទឹកផ្លែឈើនឹងឲ្យជាព្រោះអ្នកជំងឺច្រើនណាស់អ្នកអស់នេះលុយរាប់ម៉ឺនដុល្លារលុយចូលពេទ្យរាប់ម៉ឺនដុល្លារនៅស្រុកខ្មែរហើយនៅអាមេរិកនៅអាមេរិកក៏អញ្ចឹងដែរគ្នាទោះបីជាយើងមាន insurance មែនឥឡូវឧទាហរណ៍ថាម្ដាយឪពុកយើងឈឺយើងមាន insurance មែនអញ្ចឹងអ្នកណាជូនគាត់ទៅពេទ្យយើងជូនគាត់ទៅពេទ្យហើយសួរថាអ្នកយើងជូនគាត់ទៅពេទ្យហ្នឹងយើងត្រូវអីខាតពេលធ្វើការខាតពេលធ្វើនោះធ្វើនេះសាក់តែគាត់វះមើលបើមិនឈប់មួយអាទិត្យពីរអាទិត្យឡើយហើយនេះណាបើសិនជាម្ដាយឪពុកវះឈប់យ៉ាងហោចណាស់ក៏មួយអាទិត្យពីរអាទិត្យដែរនៅមើលគាត់អាហ្នឹងពិបាកមែនទែនហើយឪពុកម្ដាយហ្នឹងដូចគ្នាបាទអានេះជាទឹកផ្លែឈើអត់ពិបាកញ៉ាំទេអានេះនិយាយពុកម្ដាយខ្លះណាបាទខ្លាចកូនអស់លុយអឺអត់ជឿអត់ជឿដល់ពេលឈឺវឹបបានដឹងថាអូមិនមែនតែពិបាកតែអញទេពិបាកដល់កូនអញទៀតកូនអញនៅអាមេរិកហ្នឹងត្រូវទៅធ្វើការដោយសារតែអញហ្នឹងកូនអត់បានទៅចេញទៅធ្វើការទៅជាខាតចំណូលកូន នៅកន្លែងហ្នឹងត្រូវគិតមែនទេខ្ញុំអត់ប្រយោជន៍ឲ្យទិញទេហើយក៏ខ្ញុំអត់បានឲ្យអ្នកទាំងអស់គ្នាទិញទេព្រោះឥឡូវនេះគឺអត់មានទេណាអត់មានទេទឹកផ្លែឈើនេះមិនមែនគឺអ្នកនរគ្នាចង់បានប៉ុណ្ណាគឺមានប៉ុណ្ណឹងអត់មែនទេអត់មានបានប៉ុណ្ណាប៉ុណ្ណឹងឯងព្រោះមានកំណត់ពីព្រោះអីមួយខែមួយខែចែធ្វើសម្រាប់ខ្ញុំប្រហែលកេះអញ្ចឹងគាត់កំងចិត្តអស់ហើយអញ្ចឹងអាកេះជើងក្រោយនេះអឺមកជើងក្រោយនេះគេកំងឡើងពាក់កដាបាត់ហើយអញ្ចឹងខ្ញុំរងថ្ងៃខ្ញុំសល់តែ4 4 5ដកនេះទេសម្រាប់ម៉ែកូននេះអញ្ចឹងបើសិនជាមួយអាទិត្យអត់មកដល់ទេខ្ញុំក៏អត់មានអីញ៉ាំបន្តដែរព្រោះខ្ញុំសល់មួយឈុតពីរឈុតខ្ញុំចែកចាយបន្តអញ្ចឹងនៅពេលដែលខ្ញុំសល់ពីឈុតពីរឈុតខ្ញុំឃើញគាត់ឆាតមកដោយអធិស្ឋានយើងណាយើងចង់ឲ្យគាត់ជាដែរយើងក៏ចែករបស់របស់យើងសម្រាប់គាត់ទៅអញ្ចឹងណាអញ្ចឹងមិនមែនងាយស្រួលធ្វើបានទេត្រូវការខួបបាទអញ្ចឹងនៅអាមេរិកនេះចែរតនៈគាត់ធ្វើពិសេសត្រង់កន្លែងមួយត្រង់ថាគាត់ដាក់ឲ្យគ្រប់ខួបដើម្បីដឹកមកអាមេរិកហ្នឹងកុំឲ្យមានការខូចខាតកុំឲ្យមានការហ្នឹងជួនកាលទៅវាខូចណាវាខូចថ្នាំអីអញ្ចឹងទៅមានបញ្ហាហើយមួយទៀតចែគាត់ថាគាត់ដាក់ឲ្យរៀងឲ្យពេញចេះឲ្យពេញដបចេះព្រោះស្រុកខ្មែរអត់ដាក់ឲ្យបានពេញដបទេអញ្ចឹងចែក៏ដាក់ឲ្យពេញដបអញ្ចឹងតម្លៃខ្ញុំលក់ហ្នឹងគឺវាត្រូវជាមួយនឹងការដឹកជញ្ជូននឹងឯងបើសិនជាយើងអត់មានការដឹកជញ្ជូនទេតម្លៃលក់ដូចស្រុកខ្មែរអ៊ីសុកទេបាទប៉ុន្តែអានេះនេះអ្នកនរនេះហើយបើសិនជាខ្ញុំខ្ចប់អត់ស្រួលទេខ្ញុំត្រូវការទិញប្រាប់ខ្ចប់សម្រាប់ខ្ចប់ឲ្យអ្នកទាំងអស់គ្នាបន្តទៀតបាទខ្ចប់ត្រូវការដាក់កេះដាក់អីស្រួលតាកឡុកអីមានបញ្ហាខ្ញុំចេញសងអញ្ចឹងខ្ញុំសុកចិត្តធ្វើឲ្យស្អាតឲ្យហើយសម្រាប់អ្នកទាំងអស់គ្នាហើយនិយាយជាពាក្យសច្ចៈណាមុននឹងខ្ញុំ ship ទៅឲ្យអ្នកទាំងអស់គ្នាណាឥឡូវពីដើមខ្ញុំនិយាយពីដំបូងអ្នកធ្វើចែរតនៈគាត់សូត្រគាត់រំលឹកគុណគុណព្រះរតនត្រ័យណាមុននឹងធ្វើថ្នាំនឹងណាមុននឹងធ្វើទឹកផ្លែឈើនឹងណាចែរំលឹករលឹកគុណគុណព្រះរតនត្រ័យអញ្ចឹងទឹកផ្លែឈើហ្នឹងគឺដូចចែណាណានិយាយចឹងមានតែទេវតាថែរក្សាអញ្ចឹងជួនកាលអ្នកខ្លះគឺមិនទាន់បានទឹកផ្លែឈើគ្រាន់តែកំងវឹបឲ្យយសពអីចឹងវាអភិនិហាអីផ្សេងផ្សេងពីគ្នាចឹងអាហ្នឹងអឺតាមបុគ្គលមួយមួយទេណាអញ្ចឹងពេលដែលចែធ្វើគាត់ធ្វើដោយអឺក្តីស្រឡាញ់គាត់ចង់ឲ្យយើងជាគ្រប់គ្នាហ្មងគាត់ចង់ឲ្យយើងជាហើយគាត់មិនប្រាថ្នាលក់ឲ្យបានច្រើនបានអីទេគាត់ប្រាថ្នាមួយគឺចែកចាយទៅដល់អ្នកដែលឈឺអ្នកដែលឈឺពិតប្រាកដអ្នកដែលឈឺដូចថាមានទុក្ខលំបាកខាងជំងឺអីព្យាបាលពិបាកអីចឹងណាជាពិសេសមនុស្សយើងចាប់ពីអាយុ50 60ឡើងគឺមានបញ្ហាក្នុងខ្លួនហើយហើយមួយទៀតទឹកផ្លែឈើនឹងញ៉ាំទៅហ្នឹងញ៉ាំទៅវាបដិញរោគដំបូងមួយអាទិត្យគឺវាហេវហត់ខ្សោយដោយសារតែរោគក្នុងខ្លួនយើងច្រើនដឹងរោគអីគេខ្លះហើយនៅក្នុងខ្លួនអញ្ចឹងវាបដិញម្ដងតិចបដិញម្ដងតិចម្ដងតិចយូរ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 អស់មួយឈុតប្រហែលជា2ឈុតអីចឹងចាប់ផ្ដើមល្អឡើងវិញហើយធ្វើឲ្យរាងកាយយើងរឹងមាំឡើងវិញអានេះណាទឹកផ្លែឈើហ្នឹងគឺបែបហ្នឹងហើយខ្ញុំអឺមុននឹងខ្ញុំរៀបដឹកឲ្យអ្នកទាំងអស់គ្នាខ្ញុំបានសូត្រជាយន្តតោអញ្ចឹងអាហ្នឹងគឺគាថារបស់ព្រះអង្គដែលព្រះអង្គបានជ័យជំនះខ្ញុំចេះសូត្របាទអញ្ចឹងខ្ញុំសូត្រដូចគេថាប្រុសព្រំអញ្ចឹងណាព្រោះខ្ញុំរំលឹកគុណរំលឹកគុណពុទ្ធពធប្រសងហើយខ្ញុំចាប់ដើមសូត្របានហើយនឹងខ្ញុំសូត្របានហើយដូចប្រុសព្រំគេថាអញ្ចឹងអញ្ចឹងខ្ញុំសូមឲ្យទេវតាដែលថែរក្សាហ្នឹងគឺបានឃុំក្រងទឹកផ្លែឈើហ្នឹងទៅដល់ម្ចាស់បាទខ្ញុំនិយាយរឿងខ្ញុំមួយអឺបល័យខ្លះខ្ញុំធរខ្លះខ្ញុំសូត្រដូចនៅក្នុងមាត់ខ្ញុំអញ្ចឹងសូត្រមកដូចរត់ពីក្នុងមាត់ខ្ញុំអញ្ចឹងហើយខ្ញុំអត់ដែលទៅរៀនធររៀនបល័យទេខ្ញុំស្ដាប់បានពីរម្ដងដូចធរហ្នឹងវានៅក្នុងមាត់ខ្ញុំគ្រាន់តែសូត្រមកហើយចេញមករូដូចលោកអញ្ចឹងហើយពេលខ្លះខ្ញុំ surprise ខ្លួនខ្ញុំដែរអឺអត់ដែលបានទិញអត់ដែលដូចថាអត់ដែលបានផ្ចង់វាផងស្រាប់វារត់ចេញពីក្នុងមាត់ដោយធរណាធរខ្លះតទិញយូរប៉ុន្តែធរខ្លះគឺធ្លាប់ឮតែដំបូងឯងដល់ពេលដាក់មកគឺរូមកចាប់ហ្មងអត់តាក់ឯងដូចជាយន្តតោអញ្ចឹងអឺធរសម្រាប់ព្រះអង្គបានជ័យជំនះលើពួកមាទៅសើពីពុទ្ធកម្លាំងរបស់ព្រះអង្គហើយពេលដែលយើងប្រោះព្រំលើករិស័យអីគឺគេសូត្រលោកសូត្រជាយន្តតោនឹងឯងហើយក្នុងហាងនីមួយៗអីចឹងយើងដើម្បីឲ្យសេរីសួស្តីយើងសូត្រជាយន្តតោហ្នឹងទៅវាមានសេរីសួស្តីហើយហើយរឿងធរជាយន្តតោហ្នឹងទៀតមានលោកគ្រូវ៉ាន់សារ៉េនឈ្មោះគាត់ដូចអញ្ចឹងលោកគ្រូថាខ្មោចចូលខ្លួនគាត់គាត់ដាក់ គេថាអីក៏ដាក់មិនត្រូវដែរហើយសង្កត់គាត់យកជាគ្នាហ្មងខ្មោចខ្មោចព្រាយបិសាចបាទគាត់ដាក់សយន្តោនឹងភ្លាមខ្មោចនឹងរត់បាត់ដៃបាត់ជើងបាទធွာសយន្តោនឹងគឺប្រកែខ្លាំងហ្មងអញ្ចឹងក៏ខ្ញុំចាប់ដើមសូត្របន្តិចអញ្ចឹងហើយខ្ញុំប្រាប់ម៉ែខ្ញុំឲ្យសូត្រដែរពេលប្រុសព្រំអីចឹងណាអញ្ចឹងមុននឹងខ្ញុំដឹកអវ៉ាន់ឲ្យអ្នកនរនេះខ្ញុំសូត្របាទខ្ញុំសូត្រគាថាហ្នឹងដើម្បីឲ្យទឹកផ្លែឈើហ្នឹងអ្នកនរគ្នាញ៉ាំហ្នឹងមានទេវតាថែរក្សាហើយហើយគ្រប់គ្រងអ្នកទាំងអស់គ្នាឲ្យឆាប់ជាគោលបំណងខ្ញុំមួយគត់គឺចង់បានឆាប់ជាទេខ្ញុំអត់មានចង់បានថាប្រាក់ចំណេញអីអត់មានទេខ្ញុំលក់ supply លក់កញ្ចក់លុយក្នុងនឹងរាប់ម៉ឺនមិនមែនទឹកផ្លែឈើនេះឲ្យខ្ញុំអីបានអីប្រយោជន៍អីច្រើនទេអត់មានទេនេះខ្ញុំបញ្ជាក់ហើយអ្នកនរនិយាយមកថ្លៃបើថ្លៃអ្នកនរគ្នាយកការដឹកជញ្ជូនពីស្រុកខ្មែរមកវិញបាទចាយណាណាក៏លក់នៅស្រុកខ្មែរបើដាក់បានបានណាគាត់ថាផឹកឲ្យជាប់បើយកពីស្រុកខ្មែរមកមិនមែនយកមកម្ដងគឺឈប់ទេណាអត់ទេខ្ញុំនៅខ្ញុំអ្នកទាំងអស់គ្នាញ៉ាំហើយត្រូវបាទបន្តតាក់ទងមកខ្ញុំទៀតខ្ញុំចាប់ដើមរៀបឲ្យចំឲ្យតាន់ពេលវេលាហើយសម្រាប់តែអ្នកឈឺមានបើអ្នកសម្រាប់អ្នកឈឺក្នុងខ្លួនមានរោគច្រើនអញ្ចឹងណាអូខេឲ្យតាក់ទងមកបានណាហើយសាកសិនទៅបើប៉ុន្តែគឺជាច្រើនមែនទែនបាទខ្ញុំដាក់ចិត្តយកមកហើយមួយទៀតពាក្យសច្ចៈណានិយាយពាក្យសច្ចៈជាមែនបាទខ្ញុំយកមកហើយឃើញខ្ញុំផឹកផឹកខ្លួនឯងណាម៉ាក់ហើយខ្ញុំបាទខ្ញុំម្ដាយខ្ញុំគាត់មានបញ្ហាសរសៃបាទលីលីគាត់ឈឺចកែលីលីគាត់ញ័រទ្រូងអីចឹងទៅអាហ្នឹងគាត់ជូនគាត់ភាសាចឹងទៅប៉ុន្តែភាសាពីរថ្ងៃដំបូងមួយអាទិត្យដំបូងរៀងញ័រទ្រូងរៀងល្វើយដោយសារដេញរោគពីក្នុងមកប្រហែលជាអស់មួយដបពីរដបចាប់ដើមមកគេងលក់ស្រួលអីចឹងទៅហើយបដិញរោគបន្តិចម្ដងបន្តិចម្ដងបាទក្នុងខ្លួនយើងនឹងជាពិសេសតម្រង់នោមនឹងហ្មងអ្នកបញ្ហានោមញឹកតម្រង់នោមនោមក្លិននោមពពុះអីហ្នឹងគឺជួយសាហាវហើយគ្រឿងក្នុងមនុស្សយើងមានបញ្ហាអីខាងក្នុងនេះបកែខ្លាំងណាស់ទឹកផ្លែឈើហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាមិនចង់ឲ្យប្រមាថទេគ្រាន់តែថាឃើញខ្ញុំលក់អូខេអស់ចោលចប់បើអត់ទិញណាបាទឥឡូវខ្ញុំខ្ញុំខ្ញុំចែកចាយបន្តហ្នឹងដើម្បីឲ្យបានញ៉ាំទាំងអស់គ្នានៅអាមេរិកហ្នឹងកុំឲ្យថាមានតែនៅស្រុកខ្មែរណាហើយអ្នកទាំងអស់គ្នាបញ្ជាក់ឲ្យបញ្ជាក់ទៀតណាទិញមានតែ3នាក់ទេដែលអ្នកលក់ទឹកផ្លែឈើហ្នឹងបើអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាទិញក្រៅពីចែណាណាចែរតនៈហើយនឹងខ្ញុំនឹងមិនមែនជាទឹកផ្លែឈើនឹងទេអូខេបាទហើយមិនមែនរូបមន្តចេញមកពីខ្មោចទេអត់មានទេណារូបមន្តចេញមកពីដូនតាខ្មែរយើងទាំងអស់បាទមានលំអងភ្នំបាទយើងឧទាហរណ៍តែមួយទេមានលម៉ើហើយនឹងផ្លែសមអូខេបាទមានពីរមុខហ្នឹងមានច្រើនមុខទៀតណាប៉ុន្តែខ្ញុំលើកឧទាហរណ៍នឹងពីរផ្លែហ្នឹងពីរផ្លែហ្នឹងពពុទ្ធអង្គសម្រាប់អ្នកកាន់សិលមូលហេតុអីបានពពុទ្ធអង្គឲ្យអ្នកកាន់សិលសម្រាប់លោកឆាន់ល្ងាចឆាន់ផ្លែលម៉ើហើយនឹងអីសមបានហើយឆាន់បានទាំងសម្បកឆាន់បានទាំងសាច់បានទាំងអីទៀតដោយសារតែពីរផ្លែហ្នឹងគឺជាស្ដាច់ថ្នាំសុភាសិន how is taste អូឆ្ងាញ់ណាស់ចេឆ្ងាញ់ណាស់បាទញ៉ាំហើយវាដូចជាទឹកវាដូចជាផ្លែឈើត្រាំអឺត្រាំអឺដូចទិញនៅ Kroger អាហ្នឹងគេហៅស្អីគេក្ដុងខ្មៅខ្មៅ blueberry blackberry ប៉ុន្តែវាអត់មានផ្អែមក្នុងហ្នឹងទេវាមានជូរហើយអាផ្អែមហ្នឹងនៅពេលដែលវាចូលកំពង់កហើយប្រហែលជា4 5នាទីបានវាចេញអាផ្អែមហ្នឹងជ្រាបចេញមកពីកមកហើយផ្អែមហ្នឹងអត់ផ្អែមតលន់ទេណាបាទចង់ញ៉ាំហើយចង់ញ៉ាំទៀតឆ្ងាញ់មិនមែនមិននិយាយពាក្យពិតបាទឆ្ងាញ់មែនហើយយើងញ៉ាំយើងអត់មានធំក្លិនកពុលទេអត់អត់ថាអូញ៉ាំហើយចង់ក្អួតអីអត់ទេអីវ៉ាន់បងមកដល់ថ្ងៃច័ន្ទតែអ្នកសុំចែកពីរដបអូខេអឺប្រាប់ម្ដងទៀតចេះបើសិនជាមួយឈុតបើសិនជាយើងចង់ឲ្យខ្លួនយើងញ៉ាំតើតែយើងញ៉ាំដឹងខ្លួនយើងបានមួយឈុតណាអស់2ទៅ3ដបដឹងហើយថាអាថ្នាំហ្នឹងគឺជួយក្នុងខ្លួនបែបម៉េចអឺបើសិនជាអឺយើងញ៉ាំហើយយើងខានមួយអាទិត្យអញ្ចឹងមានន័យថាវាផ្ដាច់អាថ្នាំសារធាតុចិញ្ចឹមកោសិកាយើងត្រូវបដោះបដោះបន្តិចម្ដងបន្តិចម្ដងកោសិកាថ្មីនឹងត្រូវបដោះបន្តិចម្ដងអញ្ចឹងនៅពេលដែលដាច់កោសិកាថ្មីហើយដូចយើងសាឡើងវិញម្ដងទៀតអញ្ចឹងអាហ្នឹងណាប៉ុន្តែចែកទៅបានប៉ុនចេះចែកទៅបានប៉ុនយើងឲ្យគេញ៉ាំផង បានបនប៉ុន្តែមួយដបអត់ដឹងទេអារម្មណ៍អត់ដឹងហ្មងបាទមួយដបហ្នឹងកំពុងតែដេញរោគហ่ะបាទអស់ពីរដបចាប់ផ្ដើមដេញខ្លាំងទៅខ្លាំងទៅហើយអញ្ចឹង4ដបនេះគឺញ៉ាំបានប្រហែលទៅជា2ទៅ3អាទិត្យអស់ហ่ะបាទអានេះ3ថ្ងៃនេះបាទមួយថ្ងៃ3ដងមួយដបនេះសឹងតែ3ថ្ងៃអស់ហ่ะ3ថ្ងៃណាបាទការពិត3ថ្ងៃ6ថ្ងៃបាទ9ថ្ងៃនេះចង់2អាទិត្យទៅ How much accept, brother? មួយឈុតខ្ញុំលក់150 shipping 25ទៅ35ដុល្លារប៉ុន្តែជាទូទៅ4ដបនេះ shipping តែ25ដុល្លារទេបាទហើយឆ្ងាញ់បាទដាក់ទៅឆ្ងាញ់ហើយចេញមកពីកំពង់កតិចតិចសើមតិចតិចតិចមកពីគាត់ថាចង់បានយូរហើយដូចគាត់សុំចែកអូ okay okay បាទអឺចែគាត់កំងមួយឈុតឈុតខ្ញុំអត់ចាំចែនៅរត់ណាប៉ុន្តែគាត់ល្បីគាត់លឺមកពីគេថាល្អអញ្ចឹងណាគាត់កំងមួយឈុតមួយឈុតនឹង4ដបហើយរៀបចំខ្ចប់មកស្អាតខ្ចប់ឲ្យមកស្អាតហើយមានបញ្ហាអីចេះតាក់ទងមកខ្ញុំឧទាហរណ៍ថាមានហៀធ្លាយដឹកអីចឹងតាក់ទងមកខ្ញុំខ្ញុំត្រូវសងសងវិញចេះអឺព្រោះសេវាកម្មចេញឲ្យអស់ហើយអញ្ចឹងខ្ញុំទំនួលខុសត្រូវធ្វើម៉េចឲ្យចែបានភាសាធ្វើម៉េចឲ្យជាបាទអត់ខ្ញុំអត់រឿងខ្លាចខាតរឿងខ្លាចអីទេឲ្យតែរបស់នឹងទៅដល់ដៃល្អទាំង4ដបហើយអឺបានញ៉ាំបាទបើមានបញ្ហាដឹកជញ្ជូនតាក់ទងមកខ្ញុំខ្ញុំត្រូវបង់ខ្ញុំត្រូវ pay ខ្ញុំត្រូវ refund ឲ្យវិញឬក៏ខ្ញុំត្រូវដឹកជញ្ជូនឲ្យថ្មីម្ដងទៀតគឺខ្ញុំត្រូវតែធ្វើដើម្បីឲ្យញ៉ាំហើយដើម្បីឲ្យជួយជាទាំងអស់គ្នាបាទអាហ្នឹងគឺអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាចង់កំងឈុតទី2នឹងមកដល់អាទិត្យក្រោយនេះឯងអញ្ចឹងអាទិត្យក្រោយឥឡូវគេកំពុងរៀបចំខ្ចប់ហើយអឺប្រហែលជា3ទៅ5ថ្ងៃនឹងមកដល់ហើយអញ្ចឹងរយៈពេល3ទៅ5ថ្ងៃអ្នកទាំងអស់គ្នាកក់មុនព្រោះកេះទី2ដឹកមកហ្នឹងមានគេកក់អស់ពាក់កណ្ដាលហើយអញ្ចឹងបើកាលណាកក់ពេញហើយគឺខ្ញុំឈប់ទទួលហើយណាអធិស្ឋានណាអត់មានច្រើនទេអញ្ចឹងដូចគ្រូគាត់ chat មកវិញគាត់យក3ឈុតហ៎បាទគាត់យក3ឈុតអញ្ចឹងអឺអ្នកខ្លះកូនសិស្សកូនសិស្សខ្ញុំនៅ Massachusetts គាត់ថាលោកគ្រូខ្ញុំជឿលោកគ្រូគាត់ទិញជូនម៉ាក់គាត់ភាសាហើយគាត់ទិញសម្រាប់ខ្លួនឯងទេគាត់ទិញ2ឈុតបាទហ្នឹងអស់5ឈុតបាត់ហើយអញ្ចឹងមួយកេះមានដល់មានប្រហែលជាង10ឈុតបាទអញ្ចឹងមានម្នាក់ពីរនាក់តិចគេកំងបដាបដាទៀត okay okay អញ្ចឹងខ្ញុំប្រាប់ឲ្យហើយអញ្ចឹងចង់បានកំងទុកមុនកំងទុកមុនបងលុយមុនបានខ្ញុំរៀបចំឲ្យ okay អញ្ចឹងហើយសម្រាប់អ្នកញ៉ាំត្រូវគឺបន្តតាក់តងមករហូតមកណាត្រូវញ៉ាំអីបែបម៉េចអីចឹងខ្ញុំប្រាប់ okay ហើយញ៉ាំយូរយូរទៅល្អល្អណាស់សម្រាប់សុខភាពហើយសាច់ភ្លឺចេញពីក្នុងមកហើយសាច់ស្អាតភ្លឺចេញពីក្នុងមកអាហ្នឹងគឺវាមាន collagen នៅក្នុងហ្នឹងហើយខ្ញុំញ៉ាំនេះគឺខ្ញុំអត់ដឹងថាខ្ញុំមានរោគរោគអីទេនេះវាចេញដូចមុនអញ្ចឹងចំហាយក្តៅអញ្ចឹងចេញមកពីក្រោយនេះចេញមកពីក្រោយហ្នឹងហ្មងអឺហើយកលៀនខ្ញុំរៀងរំញោចឈឺដូចវាទៅជាជួសជុលកន្លែងហ្នឹងណាអញ្ចឹងញ៉ាំបាន2ទៅ3ថ្ងៃហើយ2ទៅ3ថ្ងៃហើយហើយនៅឃើញចង់ញ៉ាំឃ្លានវាឆ្ងាញ់អត់មានពិបាកញ៉ាំទេព្រោះវាមិនមែនជាឫសឈើមិនមែនជាថ្នាំ okay ចឹងបញ្ជាក់ម្ដងទៀតទេព្រោះខ្ញុំលឺនិយាយថាថ្នាំទឹកផ្លែឈើហ្នឹងចេញពីខ្មោចឲ្យអញ្ចឹងខុសមួយហើយណាកុំឲ្យគិតបន្តទៀតដោយពាក្យសច្ចៈហើយមួយទៀតអឺខូចត្រង់នោមអត់ទេមានតែជួយត្រង់នោមអត់មានខូចរឿងត្រង់ខូចត្រង់នោមទេ okay ហើយមួយទៀតអឺអ្នកលក់មានតែ3នាក់ទេណាអ្នកលក់ណាមានខ្ញុំនៅអាមេរិកមួយមានចែណាណាហើយនឹងអឺអឺចែរតនៈបាទហ្នឹងណាមានតែ3នាក់ទេអញ្ចឹងទិញពីអ្នកដតីផ្សេងគឺមិនមែនជាទឹកផ្លែឈើមួយប្រភេទនេះទេ okay បាទអញ្ចឹងចង់បាន inbox មកណាសួរព័ត៌មានហើយ inbox បន្ថែមហើយជួយបានច្រើនមុខណាស់បាទជួយបានច្រើនមុខមែនទែនបាទហើយយើងឈឺពិបាកណាបាទឈឺពិបាកណាស់អញ្ចឹងមិនទាន់ឈឺបាទអញ្ចឹងយើងញ៉ាំបដាបដាទៅហើយវាអត់ថ្លៃទេអ្នកនរគ្នា100 200បានយើងញ៉ាំបានពីអាទិត្យបាទតរ៉េនមួយមួយផ្លែ100មួយផ្លែ100ញ៉ាំបានតែ2ថ្ងៃអស់លីងជួនកាលបានតែមួយផ្លែហ្នឹងតរ៉េនហើយញ៉ាំឲ្យក្តៅឆ្ងាញ់មែនវាក្តៅប៉ុន្តែអាជាតិពុលវាចូលស្រូបចូលក្នុងខ្លួនណា បាទនេះអត់ទេអានេះយើងញ៉ាំហើយវាជួយសម្រួលរាងកាយយើងជួយកាពះពោះវៀនកុំឲ្យធំក្លិនមាត់ជាពិសេសក្តៅខាងក្នុងគឺជួយមែនទែនបាទ OK ណាខ្ញុំ live ប៉ុណ្ណឹងហើយមួយទៀតចង់បាន supply អ្នកនរអាចចូលទិញបានណាអាចចូលទៅក្នុង page កំងបាន supply កញ្ចក់គ្រប់160ដុល្លារគឺខ្ញុំ free shipping ឲ្យបាទនេះអត់ free shipping ទេបាទ shipping គឺទទួលខុសត្រូវខ្លួនឯង ship ច្រើនចំណេញ shipping អ្នកទាំងអស់គ្នាចង់បានកេះធំប្រាប់ខ្ញុំមុនណាកេះធំប្រាប់ខ្ញុំមុនឧទាហរណ៍មកកេះមកកេះអញ្ចឹងចំណេញ OK ទិញទាំងកេះទាំងកេះ20គីឡូជាងខ្ញុំនឹងរៀបឲ្យចែរៀបចំឲ្យដឹកដល់អាសយដ្ឋានអ្នកទាំងអស់គ្នាហើយធានាបាទមាន insurance មានអត់ insurance OK ចឹង OK ចឹងអរគុណច្រើនសម្រាប់ការចូលមើលហើយកុំឲ្យយល់ច្រឡំបន្តទៀតណាអានេះខ្ញុំមកបកស្រាយប៉ុណ្ណឹងណាOK bye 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 bye, good night.